សួស្តីអ្នកទាំងអស់គ្នាជួបគ្នាសាជាថ្មីថ្ងៃនេះខ្ញុំលើកយកអាហារ5មុខដែលធ្វើឲ្យយើងនឹងងាយនឹងធាត់ឬក៏អាចឡើង10គីឡូក្នុងរយៈពេល3ខែចុងក្រោយបើសិនបើយើងមិនចង់ធាត់ទេយើងគួរតែជៀសវាងអាហារទាំង5មុខនេះពីព្រោះវាអាចធ្វើឲ្យយើងធាត់ដោយមិនដឹងខ្លួនថាតើអាហារទាំងអស់នោះគឺមានអ្វីខ្លះតោះយើងស្តាប់ទាំងអស់គ្នាទៅពេលដែលអ្នកមិនសប្បាយចិត្តអ្នកគួរតែញ៉ាំស្ករគ្រាប់ច្រើននោះទេអ្នកមិនគួរញ៉ាំស្ករគ្រាប់ច្រើននោះទេពីព្រោះវាអាចធ្វើឲ្យយើងងាយឡើងទម្ងន់ខ្លាំងណាស់ដូច្នេះហើយបើអ្នកញ៉ាំស្ករគ្រាប់រួចអ្នកគួរតែពិសារផ្លែឈើមួយចំនួនមួយផ្លែដើម្បីអាចការពារនឹងការមិនឲ្យឡើងទម្ងន់បាទចំណុចទី2គឺសូកូឡាសូកូឡានោះគឺអ្នកមិនគួរញ៉ាំច្រើនដែរពីព្រោះវាអាចធ្វើឲ្យយើងងាយឡើងទម្ងន់ខ្លាំងប៉ុន្តែបើអ្នកចូលចិត្តញ៉ាំសូកូឡាវិញគឺអ្នកគួរតែរក្សានូវទម្លាប់ហាត់ប្រាណឲ្យបានទៀងទាត់ហើយនឹងថែរក្សារាងរបស់យើងឲ្យនៅស្អាតចំណុចទី3គឺប្រសិនបើយើងជានារីមួយដែលចូលចិត្តញ៉ាំកូកាឬក៏ភេសជ្ជៈដែលមានជាតិកាហ្វេអ៊ីនផ្សេងៗឬក៏កាបូរីដ្រាបផ្សេងៗយើងគួរតែកាត់បន្ថយក្នុងការពិសារទាំងអស់នោះដោយបដូរមកញ៉ាំជាតែបៃតងឬក៏តែចត់វិញពីព្រោះទៅអាចធ្វើឲ្យរាងរបស់យើងមិនងាយរិចឬឲ្យស្អាតបានចំណុចទី4វិញគឺមីកំប៉ុងឆុងមីកំប៉ុងឆុងគឺអ្នកណាក៏ចូលចិត្តញ៉ាំដែរនៅពេលគាត់ហៅគឺវាធ្វើឲ្យយើងធាត់ដោយមិនដឹងខ្លួននៅពេលយើងបរិភោគច្រើនហើយពីដូចនេះហើយយើងគួរតែជៀសវាងហើយយើងមិនគួរខ្ជិលហើយយើងគួរតែពិសាមីកំប៉ុងនោះរៀងរាល់ថ្ងៃទេយើងគួរតែធ្វើជាបាយហូបឬក៏បន្លែហូបដើម្បីជៀសវាងនឹងការឆុងមីកំប៉ុងរាល់ថ្ងៃជំនួសបាយឬក៏បន្លែដូចទៅទៅព្រះរបស់យើងមិនងាយធាត់ដូចធំទឹកដែលយើងពិបាកនឹងស្រក់នោះទេចំណុចចុងក្រោយវិញគឺភេសជ្ជៈដែលមានទម្រង់ជាកំប៉ុងដូចជាទឹកផ្លែឈើកំប៉ុងគឺយើងមិនគួរញ៉ាំដែរពីព្រោះក្នុងនោះគឺមានស្ករខ្ពស់ណាស់និងនេះធ្វើឲ្យរបស់យើងគឺប្រែទៅជាអកតយ៉ាងខ្លាំងដូច្នេះហើយយើងមិនគួរបំផ្លាញរាងដ៏ស្អាតស្អាតរបស់យើងដោយអាហារទាំងអស់នេះទេយើងគួរតែកម្ចាត់ចោលអាហារទាំងអស់នោះពីបញ្ជីអាហារជារាល់ថ្ងៃរបស់ជាតិចោលបាទសូមអរគុណ